របស់ខ្លះមួយចំនួនណាយើងគួរតែមានស្គួរទុកនៅផ្ទះបងប្អូនខ្លះអាចមើលដំឡូងនៅរបស់មួយចំនួនងាយៗដែលមាននៅជុំវិញខ្លួនយើងហើយស្រួលរត់ទិញឯងហើយដូចជារឿងចង់បានសុខភាពល្អឬក៏ចង់បានសម្រស់ក្មេងសាច់ចាំអីណារបស់អស់នេះគឺគួរតែមាននៅក្នុងផ្ទះស្គួរឲ្យបងប្អូនដូចថ្ងៃហ្នឹងអញ្ចឹងខ្ញុំរៀងចង់ឈឺក្បាលចង់កដាស់ចង់និយាយទៅចង់កើតផ្ដាសាយអញ្ចឹងខ្ញុំក៏យកម្សៅមើមខ្ញីមកឆុងញ៉ាំហើយបើបងប្អូនចង់ឆ្ងាញ់បន្ថែមជាមួយនឹងទឹកឃ្មុំមួយស្លាបព្រាឬក៏ក្រូចឆ្មាំមួយចំណិតទៅកាន់តែអែមតែម្ដងចាហើយយើងដឹងហើយពីអត្ថប្រយោជន៍របស់ខ្ញីបងប្អូនខ្ញីជួយព្យាបាលជំងឺគ្រុនក្តៅគ្រុនអីមិនមែនថាវាព្យាបាលប៉ុន្តែដូចខ្ញុំអញ្ចឹងខ្ញុំចង់ផ្ដាសាយគឺខ្ញុំដាក់ហើយអញ្ចឹងគឺបានធូរស្បើយតែម្ដងហើយកាត់បន្ថយជាតិស្ករក្នុងឈាមការពារជំងឺបេះដូងជាពិសេសក៏ជួយសម្រក់ទម្ងន់ដែរនិយាយតែអត្ថប្រយោជន៍របស់ខ្ញីគឺមានច្រើនខ្លាំងមែនតើសំបីតាពេទ្យក៏គាត់ធ្លាប់ផុសណែនាំឲ្យយើងញ៉ាំជាមួយនឹងខ្ញីជាមួយទឹកក្តៅអ៊ុនព្រលឹមឡើងដែរអញ្ចឹងបងប្អូនគួរតែមានទុកស្គួរនៅផ្ទះទៅពេលណាដែលយើងឈឺគ្រុនក្តៅគ្រុនអីគួរតែមានខ្ញីឆាប់បាត់មែនតែនចាហើយបើនិយាយពីសម្រស់វិញណាចាកុំរំលងជាមួយនឹងម្សៅល្មៀតម្សៅមើមល្មៀតឬក៏ល្មៀតសូនទឹកឃ្មុំនឹងឯងចាអានេះរូបមន្តពីដូនតាយើងមកនិយាយទៅពីចាស់អញនិយាយថាយើងអត់ដឹងការណែនាំរបស់គាត់វាច្បាស់លាស់មិនទេដឹងថាខ្ញុំក៏ធ្វើតាមចាស់ហើយក៏វាបានផលយើងសាច់ចាំយើងមិនងាយចាស់មិនងាយអីចឹងហើយល្មៀតអត្ថប្រយោជន៍គឺជួយការពារជំងឺមហារីកទប់ស្កាត់ការពារជំងឺមហារីកនឹងឯងជួយកាពះពោះវៀនចាហើយអ្នកមានមុខមុនមុខអីគេអាសាយកម្សៅល្មៀតយកមកលាយជាមួយទឹកឃ្មុំយកមកលាបធ្វើជាម៉ាស់ជាអីចឹងអត្ថប្រយោជន៍ច្រើនមែនតើហើយបើបងប្អូនចង់បានរបស់សុទ្ធល្អបងប្អូនអាចទិញតាមផេករបស់គាត់នេះទៅខ្ញុំក៏ទិញតាមផេករបស់គាត់នឹងដូចគ្នាតែបើថាគាត់នៅសៀមរាបប៉ុន្តែមិនបាច់ភ័យទេគេសេវាកម្មសម័យឥឡូវទំនើបណាស់គេដឹកឲ្យយើងដល់កន្លែងទីតាំង25ខេត្តក្រុងអីគឺមានទាំងអស់បងប្អូនហើយសំខាន់កន្លែងគាត់មានការចុះបញ្ជីការត្រឹមត្រូវពីក្រសួងជាផលិតផលអอร์แกនិក 100% ដែលយើងអាចទុកចិត្តបានព្រោះរបស់ញ៉ាំចូលពោះត្រូវតែសុវត្ថិភាពបើសិនជារបស់នឹងអត់សុទ្ធអត់ល្អយើងញ៉ាំទៅវាមិនបានផលដល់សុខភាពយើងមិនបានផលដល់សម្រស់យើងហើយវាថែមទាំងប៉ះពាល់ដល់សុខភាពរបស់យើងទៀតអញ្ចឹងអ្នកខ្ញុំណែនាំពីខាងរបស់គាត់គឺសុទ្ធល្អហើយមានចុះបញ្ជីការត្រឹមត្រូវមានអនាម័យហើយមានការបរិច្ឆេទផុតកំណត់ត្រឹមត្រូវរបស់គាត់ទៀត